បាទបងប្អូនមកដល់ស្រុកកំណើតម៉ែគាត់ម្រងថាទៅទិញសាច់គោគេកាប់ចែកបងប្អូនស៊ីចលក់ខ្លះខ្លះនោះតែគេណាស់នៅកណ្ដាលនោះប៉ុន្តែខ្ញុំមិនបាច់ទេអានថាមានសាច់ជ្រូកទិញពីផ្សារមកហើយគាត់ចង់ជប់លៀងកូនកូនទិញសាច់ជ្រូកអស់សាច់គោគេកាប់លក់នោះ1គីឡូ2គីឡូប៉ុន្តែអត់ទេយើងមានសាច់ជ្រូកក្នុងផ្លាស្ទិកក្នុងធូអាធុងទឹកកកហើយអញ្ចឹងនាំគ្នាស្លោបញ្ជូគ្រឿងសាច់ជ្រូកបដាយទៅចាំមើលអស់ពេលណាចាំយើងរកសាច់គោកុំាតតសាច់ប្រសាទប្របងប្អូនដឹងហើយសម័យនេះគឺសេដ្ឋកិច្ចវាមិនសូវល្អអញ្ចឹងយើងរិះធំតិចសំចៃតិចក៏ប៉ុន្តែតើអាចតែមានសាច់ជ្រូកសាច់អីនៅក្នុងនេះយើងបន្ថែមទៀតកុំាតតចាឥឡូវនេះគ្រួសាររបស់ខ្ញុំម្ដាយខ្ញុំហើយនៅបងស្រីគាត់នាំគ្នាឆ្លងបញ្ជូរតគួននេះគាត់កំពុងបេះតគួនបងប្អូនដឹងស្រាប់ហើយបន្លែមួយដែលគេចូលចិត្តបញ្ញយមបាទធ្វើម្លក់ក៏បានឆាក៏បានបញ្ជូរគ្រឿងក៏បានអូអានឹងបានច្រើនមុខណាស់តគួនបាទនេះគាត់កំពុងបលេះបងប្អូនឃើញទេបាទបងនៅខាងនោះកាត់នេះម្ដាយនេះគាត់កំពុងបលេះតគួនបងប្អូនឃើញទេនេះចានេះគឺយើងចង់សូបមកស្លំជូតកួនសាច់ជ្រូកគាត់ម្រងតេញសាច់គោប៉ុន្តែយើងវាមានសាច់ជ្រូកអីណាហ្នឹងហើយគាត់ថាចង់ឲ្យផ្លែកមាត់ប៉ុន្តែកំអាតតនេះនឹងកង់ទៅបាននេះតែមិនអត់យូរណាស់ណាទេឥឡូវយើងវាមានហូបច្រើនដែរប៉ុន្តែប្រហែលថ្ងៃហ្នឹងបងប្អូនពី3ថ្ងៃហ្នឹងឆ្លោទៅចាប់ឆាយហើយនឹងខរហូតឥឡូវថ្ងៃនេះចង់នេះម្ដងស្លំជូតកួនមានទឹកហត់ទឹកអីចឹងណាដាក់អោណានៃចឹងណាបងប្អូនណានេះគាត់ពុកបេះហាណាចាស់ចាស់ចេញណាបាត់ក្មួយកមុំខ្ញុំតាណាដែរប្រកែស្លដែរអត់គាត់ចេញចេញមុខឲ្យភ័ក្រត្រាមកទេណយណាលាក់បាំងឯណាដូចបន្ទុំកៃសណយណាដែរបាទតែងខ្លួនយ៉ាងណាឲ្យថាស្អាតដែរបងចាំពូចិត្តដាក់អង្គុយចិត្តព្រះណាស្អាតជាងហាក្មួយសណប់ចិត្តបើតែលឿនជួយទៅមកមកឯងមើលមើលនារីណាស្អាតមើលចាំពូចិត្តដឹកដែរទៅអង្គុយចិត្តព្រះតែមើលណាស្អាតហ่าបងមកបាទចោលយំដែលមានណាអូគេធ្វើហូបលន់ផងឯងទៅទៅនៅក្នុងចង្កំក្នុងវិញវិញអត់អត់យុទ្ធធនណាអយុទ្ធធនណាគេអានេះមិនយុទ្ធធអយុទ្ធធហ្មងហើយមើលមកយាយឯងមើលគេខំបេះប្រឡែម្ដាយឯងខំចិត្តគេទៅភ្នំពេញខ្លួនគេទៅគេថានោះចាំអូឯងដល់ពេលឯងនោះតែបន្ទុំកាយសក្នុងបន្ទប់អញ្ចឹងវាអាចទៅថតពេលគេត្រូវប្រឡេះមើលហើយគេត្រូវរៀនតាពីពេលតូចវិញនេះគេណាត្រូវប្រឡេះតគួនមកសាមគ្គីគ្នាមកប្រឆាប់ហើយច្រឡំទៅដាក់ជុំវាមិនដាណាទូគេខំចែវឯងទៅដៃរៀនអាមុំគេត្រូវឆ្លងកសាមគ្គីគ្នាបាត់វាលឿនកូនចៅមកយាយអីអញ្ចឹងទៅណាគេណាចឹងវាលឿនណាគ្រួសារមួយដែលសាមគ្គីគ្នាគឺរីកចម្រើនបំផុតហើយបាទបើអញ្ចេះស្ដាប់គ្នាទេអានឹងពិបាកអូក្ដិចគល់ដែរមែនណាចូលមកចាស់មកវិញមានអវ័យក្រុមជាងក្រុមគ្រួសារស្រឡាញ់គ្នាថែរក្សាគ្នាសាមគ្គីគ្នាទេពីចម្រើនសុភមង្គលបានប៉ុណ្ណឹងតែឲ្យតម្លាយឲ្យគោរពគ្នាទៅវិញទៅមកសុខសប្បាយណាណាបងប្អូនណាគាត់កំពុងតែបេះតែគាត់ជួយចិត្តដែរណាបងប្អូនម្ដាយខ្ញុំគាត់ជួយចិត្តតែគួនតែតាចិត្តបលែរតែបត់ត្រប់វិញលេខ1ហ្មងត្រប់អាត្រប់អត់ត្រប់អីនេះអូគាត់ជួយចិត្តដែរបងបងខ្ញុំក្មួយខ្ញុំសើវឯងមកមកអីគួរគួរតាវាទៅដេញគូបាទអានេះបងប្អូនគ្រឿងនេះមានផ្សំគ្រឿងមានតែគួរតិចសាច់ជ្រូកចាញ់មកសាច់ជ្រូកហាន់ចាញ់មកបងប្អូនណាតើតាមស្រុកស្រែចឹងបងប្អូនមានតែយើងជាប៉ុណ្ណឹងវាសុបាយសុភមង្គលពេកហើយបាទមានក្រែមួយសម្រាប់យើងហាន់សាច់ជ្រូកហាន់សាច់ហាន់ត្រីធម្មតាឲ្យពុកជួបជុំគ្នាសុបាយក្អាកាយទៅអាយុវែងហើយបាទអ្នកស្រែយើងមកដូចទីក្រុងឯងគេសត្វតែម្សិនហាន់អីនោះបាទទើបតែប៉ុណ្ណឹងក៏យកដែរបាទសុភមង្គលងាយរទេបាទហ្នឹងក្មួយកំមុំខ្ញុំនេះគេកំពុងរៀនស្លដែរគេមើលមកយាយគេគេមើលម៉ែគេនេះបាទគឺឥឡូវណាបងប្អូនណាខ្ញុំគាត់ទៅប្រាប់ឥឡូវក្មួយខ្ញុំចិត្តកំមុំពេញវ័យណាចង់ធ្វើតឡងមកតាក់តងខ្ញុំមកណាឥឡូវឆ្លាតឥឡូវឆ្លាតណា
រៀនក៏ប្រកែឆ្លាតប្រកែរស់ស៊ីបាទបាទរៀនអត់សក់រៀនអីទៀតណាបាទណាណាឃើញហ៎ណាគេចង់ចង់ភ្ជាប់និស័យភ្ជាប់អីត្រឡងឲ្យមកតាក់ទងខ្ញុំមកបាទឆ្លាតណាស់បាទឥឡូវនេះប្រកែរៀនប្រកែរស់ស៊ីយ៉ាងហ្នឹងទាំងអស់បាទបាទពេលនិយាយអញ្ចឹងរឿងអៀនទៅនោះមុខអៀនណាចេញមុំដល់10បាទបងប្អូនឃើញដៃគាត់ឥឡូវចេះស្លចេះធំមកឥឡូវនេះបាទពេញរូបពេញរាងឥឡូវតាមបដាយគេតមកនិយាយគេតពូវានេះកំពុងរត់ត្រឡងនេះកំពុងព្រមតន់បាទឲ្យរៀនហាត់ស្លហាត់អីសិនបើមើលមកនិយាយមើលបដាយផ្ទាល់ណាបាទបាទបងប្អូននេះសាច់ជ្រូកដែលយើងត្រៀមឆ្លអមជូគ្រឿងតកួនណាបងប្អូនប្រហែលថ្ងៃនឹងយើងបានទេសឡោចាប់ឆាយខពេលចង្វត់មានទឹកខត់ទៅវាចង់ទៅឥឡូវគាត់មានដល់មានប្រឡែមិនឯខ្លះអញ្ចឹងណាឥឡូវពេលល្ងាចទៅបងប្អូនហើយបាទឥឡូវសាច់ជ្រូកទៅបងប្អូនដែលយើងទិញពីផ្សារមកម៉ាត់ដូចម៉ាត់គីឡូបងអាហ្នឹង3គីឡូបងប្អូនណាបាទបាទយើងក៏បុកគ្រឿងបន្ថែមបាទសាច់ជ្រូកស្លោជូគ្រឿងហើយនេះតកួនជាស្លោរបៀបស្រុកស្រែស្រុកស្រែណាបងប្អូនមកជូគ្រឿងបងប្អូនដល់វគ្គក្មួយស្រីកំមុំរបស់ខ្ញុំក៏រៀនហាន់សាច់ជ្រូកនេះដាក់មិនខ្ចាក៏រៀនហាន់ក៏ហាន់ទៅប្រឡែងថ្ងៃនឹងដល់ឆ្ងាញ់ហ្នឹងបាទដល់ភ្លៀងធ្លាក់ទៀតបាទអូណាមើលក៏ហាន់ណាពងទៀតឯងឥឡូវគេកំពុងហាន់នៅស្លោដែរបងប្អូនណាអូណាបាទបងប្អូនឃើញគេស្លោណាអូគេហាន់ណាណាស់គេហាន់ណាអូបងប្អូនណាគាត់កំពុងក្មួយខ្ញុំកំពុងតារៀនឆ្លស្លុកណាគងឡៅដល់វគ្គហាន់សាច់ជ្រូកចាំមើលស្នាដៃគាត់ផ្សំគ្រឿងផ្សំអីមើលយ៉ាងម៉េចវាឆ្ងាញ់របៀបម៉េចបាទអានេះមហូបតាមបែបស្រែស្រែសុកស្រែអញ្ចឹងណាបងប្អូនស្លោមជូរគ្រឿងសាច់ជ្រូកណាអើម៉ាមែនដាក់អីទៅនេះច្រងអត់ហៀមទៅលោកបាទគាត់កំពុងតែនេះហើយបងប្អូនណាគាត់ហាន់ណាបាទហាន់រៀងអីទីគូនដល់ប៉ុណ្ណឹងបានចំណាបងប្អូនណាចង់ហូបទេមកតែដល់ពេលស្អិនណាស្រក់ទឹកមាត់ណាបាទផ្សំគ្រឿងឆ្ងាញ់បងប្អូនណាដឹងហើយជូរជូរទឹកគួនរបស់សាច់គោក៏ក៏មួយយ៉ាងស្រេចសាច់ជ្រូកក៏មួយយ៉ាងបើបានសាច់ឆ្លុះក៏មួយយ៉ាងបាទតែយើងអត់មានទេមានសាច់ជ្រូកស្រុកបាទបងប្អូនឃើញថាហាន់ណាប៉កែរ៉ូស៊ីធ្វើម្ហូបក៏ប៉កែដាំបាយក៏ប៉កែបាទប៉កែរ៉ូស៊ីឆ្លាតបញ្ញាបងប្អូនធម្មតាណាចង់ជាប់នៅសាយតឡងគូវាសនាយមករមកបាទឥឡូវធំហើយដល់វគ្គអត់សាយទីប្របាទម៉ែអើវិញខ្ញុំមកចង់រត់ត្រឡងអស់ណាចង់ចាំបានទៅចូលមកមិនមែនគ្នាផងបានឆោតផងចម្លងឆោតចិត្តបកស្លានណាឡៅធំមករៀនក៏ប៉ាកែប៉ាកែរ៉ូស៊ីអាមុខរបរក៏ប៉ាកែតែកំពុងហាន់ឆ្លងមុខរបរបាទឆ្លងតែពេលមានគ្រួសារទៅស្វាមីដល់ស្រួលមកបាទចេះធ្វើម្ហូបចេះជៀនចេះឆាអូជៀនពងទាធន់ធ្ងន់ណាស់ណាធ្វើស្រែចម្ការណាបាទប្រែកគឺស្រែចម្ការគោបីអញ្ចឹងយើងត្រូវប្រឹងប្រែងធ្វើម្ហូបអាហារខំរៀនខំសូត្របងប្អូនណាកែណាណាកំពុងសុកស្រែបងប្អូនឃើញយ៉ាងណេះជូរគ្រឿងសាច់ជ្រូកអើបងខ្លាចខ្ញុំក៏ដេញគោមួយបងប្អូនដេញគោដើម្បីបញ្ចូលក្រោលប្រើចោបាទនេះគោបញ្ចូលក្រោលហើយបាទអឺណាសុកស្រែមានតែគោក្បីអញ្ចឹងបងប្អូនណាគោណាអូបាទតើណារកគ្នាវាបានជុំគ្នាមានទៀងផាន់70000មិនដឹងក្រោយណាមិនដឹងក្រោយអាឡោចាប់ដើមដាក់លៀនគ្រឿងបាទសម្លជូរគ្រឿងសាច់ជ្រូករបស់យើងកំពុងតែមានក្លិនចាស់ក្លិនបដាបដាឈ្ងុយ
បាទតើបងគាត់ដាក់គ្រឿងផ្សំចូលមានស្លឹកក្រូចសើចមានគ្រឿងដែលយើងបុកណាបងប្អូនយើងមានបុកដាក់ល្មៀតដាក់ខ្ទឹមដាក់ស្លឹកគ្រៃដាក់កតោដាក់ម្ទេសអញ្ចឹងណាអានេះបើសិនជាយើងមានស្លឹកមរុំមកទៀតដុតទៅបំពេញមកដាក់កាន់ទៅបន្ថែមរសជាតិឈ្ងុយទៅយើងវាញ៉ាំវាគូវាស៊ីពេកបងប្អូនអស់នេះស្លឹកនេះរសជាតិស្លឹកក្រូចសើចពីដើមអាស្លឹកមរុំសម្រាប់បន្ថែមរសជាតិទៅអស់ទៅទៀតអាមរុំឈ្ងុយណាបងប្អូនដែលយើងចំណាំឆ្លងគឺគ្រឿងវាត្រូវនេះណាបាទស្រួយនេះអាចយើងលីងអញ្ចឹងមកណាបងប្អូនយើងតាស្គាល់អំបិលបិទទីទឹកត្រីទឹកអីមកគ្រឿងវាហ្នឹងអាលីងវាឲ្យហោមបងក្រងអញ្ចឹងណាបាទតាមគ្រឿងហ្នឹងតែបានអញ្ចឹងមកលីងគ្រឿងវាសប់មកឲ្យខ្លាចជាក្រហមបងក្រងអញ្ចឹងណាបាទបាទឡើយយើងបន្ថែមបងក៏បន្ថែមបច្ចេកទេសបារាយក៏ប្រើទៅបាទក៏បន្ថែមបច្ចេកទេសបងឃើញបច្ចេកទេសបាទចាប់ដើមសម្លរបស់យើងក៏តែលីងគ្រឿងល្មមល្មមចេះក្លិនមកឈ្ងុយយាយបងប្អូនឃើញទេនេះហោមបងក្រងលីងក្លិនមកម៉ែយើងក៏កំទូគ្រឿងរបស់ឆ្ងាញ់មកបាទឡើយយើងចាប់ផ្ដើមមកឡើយយើងចាប់ផ្ដើមលុបសាច់បងប្អូននេះគឺសាច់បាទសាច់រលីងសពហើយបាទរលីងសពហើយនេះបាទមកនេះឥឡូវយើងចាក់សាច់ចូលដល់បងកាច់សាច់ជំរួតឆ្វក់បាទញ៉ាំញ៉ាំបងប្អូនឃើញទេបាទដាក់សាច់ចូលយើងមកបាទនេះបងប្អូនមានសាច់គោដាក់សាច់គោទៅមានសាច់កែបដាក់សាច់កែបមានសាច់ឆ្លូដាក់សាច់ឆ្លូអីចឹងទៅណាបាទជូគ្រឿងវាត្រូវច្រើនបែបសាច់អីក៏បានដែរឲ្យតែសាច់ដែលយើងទៅឆ្លោត្រូវគ្រឿងវាណាបាទយើងផាត់វាសពគោវាសពចឹងមកបាទជាមួយគ្រឿងដើម្បីបញ្ចូលជាតិផ្សំគ្នាបងប្អូនបាទដើម្បីបញ្ចូលជាតិចឹងមកបាទតែឃើញបងប្អូនឃើញបាទចឹងគោគោកវឹកគោកវឹកគោកវឹកចឹងទៅវាសប់ជាមួយគ្រឿងទៅវាឆ្ងុយចឹងណាបងប្អូនបាទអានេះចឹងដែរបងប្អូនហើយគេវាសប់ស្អាតលើចឹងទៅហើយបាទបងប្អូនឃើញហើយអានចឹងទៅវាចូលទៀតដែរបាទគោគោគោវឹកចឹងទៅជាមួយគ្រឿងត្រឡប់ត្រឡឹងត្រឡប់ត្រឡឹងចឹងទៅវាចូលទៀតចូលគ្រឿងចឹងទៅវាស្លឹងឆ្ងុយជាមួយនឹងសាច់បាទសំខាន់ចឹងណាបាទយើងបាត់តនេះបងប្អូនកាលពីមុនចូលឆ្នាំបងខ្ញុំក៏រកបានបានដើរបានសភីបានអីធំធំក៏ឆ្លងក៏ធ្វើសុខអីក៏តែគេអាងាំងើវិញទៅទៅងាំងើតែខ្ញុំមកអត់ស្គាល់ដល់ពេលចូលឆ្នាំមកអត់នេះបាទឡើងមកចូលទៅព្រឹកព្រឹកព្រះឡើងហើយឡើងទៅណាចូលគោចឹងទៅសាស្ត្រាដែរឥឡូវក្កេអស់នេះបាទតុងក៏អស់ទៀតបើថាចាំមើលមួយថ្ងៃពីរថ្ងៃទៀតនំប្រុសតុងហ្មងចាផងតែតុងកែក្រាំងអីវ៉ាន់នៅតំបន់តាមទឹកស្រែសបួរបងប្អូនហ្នឹងអើចាប់ដើមក្លាំងដែរបងប្អូនបានស្អិនឡណាបងគោគោវឹកចឹងទៅអានេះបងប្អូនបើសិនតែសាច់គោសាច់សាច់ប្រៃទៀតបងប្អូនដែលធ្លាប់ហូបសាច់សាច់ប្រៃបាទបងប្អូនដល់ក្នុងពុទ្ធិហោសាច់ឆ្លុះសាច់ប្រះសាច់អីចឹងណាអូអានឹងទៀតដល់កោះបាទគោគោគោទៅចូលជាតិដល់បងប្អូនបាទគោគោគោទៅចូលជាតិយើងក៏ប្រសំទៅចាប់ជាតិចឹងណាបាទឡូវគាត់ដាក់ប្លែបងប្អូនដល់វគ្គដាក់ប្លែណាបាទដាក់ប្លែចូលណាដាក់ប្លែតគួនយើងចូលមកបាទដាក់ប្លែតគួនយើងបាទយើងគោចាប់អញ្ចឹងមកបងប្អូនបាទដាក់ប្លែតគួនដល់កណ្ដាលនៅខ្លាំងជួយទៅបាទគួនអត់អីជាបញ្ហាទេបងប្អូនចង់ដាក់ភ្លុកឲ្យលើមកហូបក៏បានដែរសាច់ពិសេសណាស់ចាប់ចកឆ្វាច់ឆ្វាច់ឡើយតែយើងចង់បានឲ្យវាពេញលែងជាសឡំជូរតគួនអញ្ចឹងណាមានទឹកម្លេះហត់អញ្ចឹងណាបងប្អូនគោគោវឹកអញ្ចឹងទៅបាទវាចាប់ជាតិជាមួយគ្នាបាទ
cũng là bà con khơi nhé bạn, cô cơ quốc tinh đó bạn. Lâu đã tực chỗ lại vào tực tầm bây giờ bạn họp bạn này giống như là bà buồn tực trên trên đường tích tấn. Ủa còn là khăn viêm mò nó của chai đẹp bóng bút nó có na nó chlo nó chai nó tầm lê chlo thôi rồi. Đặt tích tiếp nè. Rồi nè bà cô. Chăm tờ viết bút sạch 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 mỏ dưỡng. Lương mỏ riêng bài riêng bây tớ. Sẽ là bìa mê đây tớ chẳng anh tầm mòn. Phục bài ba nà bà bồn. Bà chẳng nè. Bà bồn khơi chứ. Bố hẻ bút sạch sạch bánh đắc đá hô ba nè. Ok nè. Bạn đang hộp bán này bà bồn sẽ lo mà chú cái đường sạch chữ dây nhỉ. Thế nhé bụng bụng xoay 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 bán này chẳng anh chắc lần mà đẹp chẳng anh. Chẳng ngồi vào bà bồn chẳng đọc chắc tình đây sẽ lo xa mơ. Và thế bạn đang anh đưa mà hộp bán bà rộp hộp bán này chẳng ngọc con chất ăn. Để bán bà bồn tạm đàn mơ là cái tô sẽ lo mà chú được con sạch chữ. Ngọc con chất ăn chẳng chú cái này với tôi có nói tiền bà bồn ngọc con bài bài.